ហោទាំងឯងហ្នឹងកុំដឹកឡើងគេខាត់អត់ទៅយាយយាយអត់ណាចាតែមិនបើមិនទៅស្រាច់ទីតែមកគេទៅបបបំជុំមកឡាយវីដេអូនេះមែនណាឥឡូវនេះប្រសងនានារត់ណាបាននិមន្តមកទស្សនកិច្ចនៅបឹងមីនីតុងកានិរតមីនីសូតាតុងកាហើយក៏ទទួលចង្ហាន់នៅក្នុងនាវានេះតែម្ដងឥឡូវនេះកំពុងតែស្ថិតនៅក្នុងដំបូលកប៉ាល់តតមើលទេសភាពជុំវិញបឹងហើយមានផ្ទះគីអឋានភូមិគ្រឹះដែលមានតម្លៃយ៉ាងខ្ពស់សង់ជុំវិញបឹងនេះហើយស្របក្នុងឱកាសដែលមានខ្យល់បក់រំភើយត្រជាក់ចោលឲ្យមើលតើបូនអត់គិតមើលផ្ទះមើលគេទុកបូនសិនណាមើលនោះសិនយីចាបាទអូខាងផារីមើលចូលមើលមួយដែរណាឆោតដាច់ឈឹមឥឡូវនេះបឹងមីនីធំកានៅលើកប៉ាល់នេះគឺតែប្រសងយើងបានមកពីរដ្ឋនានាបានមកជុំវិញនៅលើកប៉ាល់នេះហើយក៏បានឯកភាពគ្នាឯកភាពគ្នាថាចាប់ពីឆ្នាំ2019នេះទៅប្រសងខ្មែរយើងនៅក្នុងសហរដ្ឋអាមេរិកនឹងមានរៀបចំពិធីបុណ្យវិសាខបូជារួមគ្នាតាមមុនពេញបរមីខែវិសាខមួយសប្តាហ៍ណាហើយមានការសួរបត្រៃវិដកទៀតណាសួរបត្រៃវិដកហើយជាភាសាបាលីប្រែទៅខ្មែរណាហើយវិសាខបូជាលើកទី1ខាងតំបន់វិសាខបូជាសកលស្ថិតនៅវត្តមុនីស្តារាមនៅខែវិសាខឆ្នាំ2019ណាឥឡូវសបផ្សាយបណ្ដាបណ្ដាហើយប្រហែលជាដល់វិសាខបូជា2020នៅវត្តត្រៃរតនារាមវត្តត្រៃរតនារាមទីក្រុងចរចាធានា200អង្គក៏ទទួលដែរចាំខ្វះទេហ្នឹងហើយបែទី3គឺវត្តបែចេតពុនណាណាស់ឡងបេមុនអើទៅឡងបេចាមរៀនការាមមុនមីឡូណាវត្តមីឡូក្រុងខ្មែរជ្រៅណាមិនហ្នឹងវត្តមីឡូវិហារក៏បានធ្វើនៅខាងខាងអេខាងខាងកើតវត្តខាងណាវត្តនៃទីធ្លាចំណោះទៅឡើងតង់បានណាទៅឡើងតង់ណាលើដីឯក្រុមដើមពូទៀតណាណាណាល្អណាក្រុមដើមពូតាំងប្រពុតរੂប្រសូតអីបរិនិព្វានអីល្អនៅហ្នឹងណាណាបណ្ដែក្រែងជាប់ទៅចំណត់រថយន្តជាទៀតខាតចោលលេខ100ចោលទៀតអស់កន្លែងតាមហើយណែនេះលោកតាប៉ារិមកលោកគ្រូមានគ្រីហៅទេលោកតាមិញអត់មានសល់មិញចាំលោកតាបាទតាហៅមកអូនមានគ្រីដល់ឆ្នាំអូនលោកអូនលោកទៀតហៅកណាលោកតាចាំលោកចាំលោកទៅសូមគេហៅលោកតាពេកគាត់លោកតាចាស់ហើយមកហៅគេលោកតាហៅលោកតាខ្ញុំមើលបងស្រីផងឯងចាជាងលោកកណ្ដាល់អ
ត់ជឿតែមិនតិចទេសពថ្ងៃនឹងទូបែកមិនក៏កណានៅក៏អត់ជឿទេអត់ជឿថាម៉េចអត់ជឿថាអមលោកមកតែបញ្ជនលោកឯណាកូនតិចតែមួយតែតិចមួយអឡូតាម៉ាន់ម៉ែមករៀន high school អ្នកណាគណាកុំជឿតែថាបងអូនគណាគណាមិនជឿយកជួបនៅប៉ុនទីសាអ្នកណាលតាចូលសួរជួបនៅបងគណាមកលតាអញ្ចឹងនៅគូរាំងសៃហៅគណាលតាតាគូរាំងសៃបងណាស់ជិត10ឆ្នាំដល់ចូលតែកូនចៅលតារើសំរងដែរតាណាសំដាច់ហ្នឹងដៃសាក់ជាមនីបរិវេបញ្ចោសសមយេគូឆ្នាចាស់បណ្ដាហៅកោះសន្តរាយនោះឲ្យធ្វើបោសក្រាចៅដល់បែបពីដើមយើងទៅសេតាមតាមលឺតាមសំនៀងណាបីសាលីកោវេសាលីគេហៅបីសាលីសាលីបីសាលីវាស្អីហ្នឹងទៅជាសាអៃវទៅជាបោបីសាលីបីសាខាណានាងបីសាខាមើលសត្រាសត្រាវាចាតាមតំបន់នោះណាបើសិនជាពូអត់នោះជួយបំផ្លាញស្បាត់ពូនេះមានអីលឹកសមាធិទៀតបើលោកគ្រូមានគិរតិកាប្រូក្រាមហ៎តែកម្មវិធីមើលមើលព្រៀងអននិយាយណាគុណប្រធានបងប្រសងថាឆ្នាំក្រោយសូមធ្វើពិសារពុទ្ធជារួមនៅវត្តនិសតារាមរដ្ឋនិសតាក្រមធិបតីភាពដែលគុណអធមនីមកសាងណាបាទអធិមនីអធិមនីមកសាងហើយក្នុងកម្មវិធីញ្ញាណសារោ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 សារញ្ញាណសារោសារញ្ញាណសារោញ្ញាណសារោវរៈក៏មានទីតាំងបោទៅនៃនេះគ្នាគងកម្លាំងគេសម្លាប់មែនទីតាំងក៏ល្អដែរគុណបោសັດក៏ច្រើនក៏កអូយោជ័យនោះទៅទីជះថ្លាទាំងអស់តែនេះថាមកធ្វើនៅវត្តណាឥឡូវសួរតាគេហៅតាខនអេខនហ្វឺមឲ្យហើយណាជាងលោកគ្រូគុណទុយអាចថាមកច្បាស់ជាមកណាណាហើយឡូវណាគ្រូណាណាគុណណាឡាប្រមាណណាមិនមកសាក់បុជាសកលណាណាយល់ព្រមមកលោកគ្រូហេងស៊ីថងណាណាមកណាគាត់ធ្វើថ្ងៃនោះគេចេញរកឥឡូវខនហ្វឺមណាណាគ្រូយន់ណាណាណាទូលោកគ្រូសច្ចត្រាផងណាណែតំណាងវត្តពុទ្ធមណ្ឌលនាំថាឆ្នាំក្រោយវិសាខបូជាសកលណែមុនពេញបរមីមកទឹកទៅណាពេញបរមីសមាជិកហ្នឹងនៅវត្តមុនីស្តារាមនិមន្តមកចូលរួមណាណែហើយលោកលោកគ្រូកំសាន្តបែ100លើ 100% ហ៎100លើ%ណា100លើ%ចូលរួមណែលោកគ្រូមេគ្រីក៏លើ100ណែណែណាសំករណីមួយនេះបើមានញាតិញោមគាត់អានិច្ចកម្មមកដឹកសុំលឹងលែងហើយណាសុំលឹកលែងហើយណារឿងនឹងមួយយើងមិនអាចទេណាចូលចំណុចយើងគាត់ណាលោកគ្រូថេតសឹមថេតក៏100លើ 100% ដែរមិនមកវិសាខពូជាសិតថាយាយឆ្នាំមកហើយ 100% ថ្ងៃបុណ្យអត់ឃើញតាមដល់វត្តផ្សេងផ្សេងហាពីនេះយើងប្រាក់ធំវិញបងធំវិញមិនធំវិញវិញ
ៃម្ដងកាន់ឡៃម្ដងណាណាណាបងលោកគុនសាកណាឈ្មោះអានសួតអានគូចាំឈ្មោះបងកណាជាងកណាគូថាអត់ដឹងថាអ្នកចែកនឹងបួសបានយូរអញ្ចឹងណាចែកណាចែកបាទមួយនឹងយូរសិនសិនជួបនៅឌីសកៅអស់បងនៅវត្តបងទៀងបងលោកវត្តនឹងគុំចែកនឹងបងវត្តផងហើយមកមកសានសល់បងលោកនឹងមូលទៅទៅនៅសំសល់ទៅប៉ាត់ក៏មិនដឹងសុខទៅទៅតែជាប់ក្នុងទីនៅក្នុងដាក់ជិះជួបគុំចាំចេញពីនឹងទៅប៉ាត់ដល់ទីនេះចេញគុំចែកតាមមកទីលោកសំខាន់ណាស់ដល់ឡាននេះបងតាមទីនៅសំខាន់ទីបាទទេថាគាត់ហើយដល់ទីគេណាអត់មានវត្តទេមកទៅវត្តហើយដល់ទីវត្តសោះសាលើកណាទាំងអស់មានអាក្រោម36លើកដែរស្ពានគាត់ជាជើងខាងហើយតែខ្លួនខ្ញុំជាពី10ក្រៅៗមកទីទុំនេះនៅ
Facebook មនីសតាបើលោកគ្រូមិនសាងអូខ្ញុំកណាវិឡាស្វីកាឡាស្វីកាបាយបង្គំប្រធេរានុធេរៈគ្រប់ព្រះអង្គចម្រើនពរញោមញាតពុទ្ធបរិស័ទទាំងអស់សូមឱកាសថេកបន្តិច33 friend កំពុងទៅរងចាំថេកគេអស់កូនណាឥឡូវនេះគឺគណៈនៃត
ធម្មយត្រានាវឹករបស់យើងទាំងអស់ព្រះអង្គអស់រូបមានប្រមាណប្រហែលជា70ព្រះអង្គនិង70រូបអញ5អង្គចំចំរឿងមិនហ្នឹងគូចាត់ហ្មងសងយើង26 27គេចុះក្ដោងសងយើងបាល់បដោយបងញោមចាំយើងយួរតដៃមួយគឺប៉ុណ្ណារយបោះទៅក្រោយវិញមិនយាយនោះក៏វិញយាយនេះជ័យហ្នឹងណាសូមក្រាបថ្វាយបង្គំម្ដងទៀតចម្រើនពរសាជាថ្មីថេរានុថេរៈគ្រប់ព្រះអង្គញោមញាតជាពុទ្ធបរិស័ទទាំងអស់ឥឡូវនេះព្រះសង្ឃព្រមទាំងពុទ្ធបរិស័ទនៅក្នុងរដ្ឋមនីសុតាដែលនិមន្តនឹងអញ្ជើញមកពីរដ្ឋផ្សេងផ្សេងនៅក្នុងនោះព្រះសង្ឃជាង20ព្រះអង្គ30អង្គតាមតើបើ27ព្រះអង្គមកពី17រដ្ឋតាមរាប់មើលមាន17រដ្ឋហើយបូកនឹងបារាំងកម្ពុជាដែលគង់នៅលើនាវានៃដងតនដនៅលើផ្ទៃនៃបឹងមេនីថុងកាបឹងមេនីថុងកានេះគឺមានវិសាលភាពធំធេងណាស់ដែលមានប្រវែងឆ្នេររហូតទៅដល់200គីឡូម៉ែត្រណាជាង200គីឡូម៉ែត្រ125ម៉ៃហ្នឹងគឺឆ្នេរជុំវិញហើយជម្រៅវាប្រមាណជា113ហ្វីតគឺ34ម៉ែត្រជម្រៅទឹកនេះគណៈហើយទំហំលើផ្ទៃទឹកនេះមាន 22.7 ម៉ៃការ៉េណាទំហំផ្ទៃទឹកនៅលើបឹងនេះហើយឆ្នេរជុំវិញទាំងអស់ហ្នឹងរៀបចំឲ្យកើតជាកន្លែងរស់នៅកន្លែងមានទេសចរហ្នឹងចាប់ពីឆ្នាំ1852ដោយលោកអាឡិចសាន់ដឺរ៉ាំងស៊ីគាត់បានរៀបចំជាដំបងឲ្យកើតទៅជាកន្លែងទេសចរកន្លែងរៀបចំអីជាដើមហ្នឹងអញ្ចឹងឯនេះប្រគុណចាស់គ្រប់ព្រះអង្គញោមញាតពុទ្ធបរិស័ទមានសំណាងធំធេងនេះបានប្រគ្រូវិធានពសសខជាប្រគ្រូចាត់ការវត្តនីសូតាបាននាំមកណាគ្រប់ព្រះអង្គប្រគ្រូហេងស៊ីថងអនុប្រធានទី2នៃពសសខប្រគ្រូកៅមនីមកពីវត្តវេលវ័នអាឡាបាម៉ាប្រគ្រូជោតធេរៈខុនតុយចេតពុនខេមរារាមដាឡាតិចសាហើយប្រគូមកពីស្រុកខ្មែរមកពីវត្តកែវមនីណាមកអំពីខាងភ្នំស្រួយខេត្តបងបឺណាណាហើយនេះខាងប្រគូវិសិទ្ធកំសានលបីខាងឃោសនាការណាវត្តត្រៃរតនារាមតែចង់អត់ឯមែននិយាយមិនចេះស្អកទេនិយាយស្អកប៉ុន្តែនៅទៅទៅបានណាហើយលោកគ្រូមេតធេរោយើងមេងគ្រីវិចារតិកាវត្តខន្ធយារាមមេគោធធេរោមេធធេរោនៅខាងផ្លយតាចាក់សិនវិលណាអ្នកផ្ទុយគ្នាសារាញៀនណោនឹងញៀនសារោហើយសអដូចគ្នាសអសអដូចគ្នាសានមួយសាងហើយនេះមានលោកគ្រូសោតស្ដាមវត្តនីសូតាអគ្គហិរញ្ញិកនៃពសសខហើយណាហើយលោកគ្រូអន្តធេរោសំថេតលោកគ្រូចារិកាវត្តខេមរៈពុទ្ធិការាមទីក្រុងឡង់ប៊ិចរដ្ឋកាលីហ្វ័រញ៉ានិងប្រធេរាធេរៈគ្រប់ព្រះអង្គ
គណៈអគ្គហិរញ្ញិកតែងតាំងហើយណានេះបើគ្រូកាត់ទេសោភិណោយ៉ាងហ្នឹងណាកាត់ទេបាឡោរក្សាបានកតញ្ញូជាយូរអង្វែងពនាមពេញវិបុលមកអំពីព្រះជាណាចក្រកម្ពុជាចោកតេបាឡោរក្សាកតញ្ញូបានន័យថាបួសមកជីវិតនៅបញ្ញាសាស្ត្រកម្ពុជាហើយខាងនេះនៅខាងវេលវ័នអញ្ចឹងហ៎ជ្រួយគ្រូជ្រួយខោសាចាអូពុទ្ធខោសាចានៅខាងកម្ពុជាសតៃតាលោកពួយបើវិធីនេះអូនៅជាមួយម្ដាច់ឈឹងមុនឈាណាហើយនេះខាងគុនចាស់គ្រូសោតស្ដាំវត្តជ័យគិរីភ្នំហាន់ជ័យល្បីខាងរឿងកពើឆ្លោះគ្នាកាលពីសម័យបុរាណសត្វជិះកពើណាជិះកពើព្យាបាលជំងឺណាហាន់ជ័យណាឯនេះគ្រូបញ្ញាបតិបោពោពិសិដ្ឋនៅវត្តធីតាពុទ្ធិការាមអារីโซណាហើយគ្រូវ៉ែនលឿតមកអំពីវត្តបាញ់ញើទីក្រុងប៉ារីនៃប្រទេសបារាំងក៏អាចមកចិត្តខ្លាចជាបារាំងហ៎ហើយកំពុងតែមកមានញឹកខាងសំណេរនោះគឺគ្រូមហាម៉ៅណាម៉ៅកំេងមិនមែនមួម៉ៅទេមកអំពីវត្តថ្មគោលតែកំណាប់ពីបឹងមនីធងការនេះហើយនេះព្រះគ្រូហៅសុខុនបញ្ញាបតិបោដែរមកអំពីវត្តពោប្របាទគឺវត្តច្បារអំពៅយើងឥឡូវនឹងយួនកាន់កាប់ចង់អស់ហើយណាប្រទេរានុទេរៈច្រើនព្រះអង្គទៀតនៅក្នុងទីនេះខាងនេះពីរព្រះអង្គបើមួយអង្គខាងវត្តវេលវ័នចឹងហ៎ណាអាឡាបាម៉ាមួយអង្គទៀតសាមគ្គីអឺសាមគ្គីថេររាមនៅខាងរដ្ឋញូវជឺស៊ីកណាណានៅខេមតុនហើយមានប្រទេរានុទេរៈគ្រប់ព្រះអង្គញោមញាតិពុទ្ធបរិស័ទច្រើនមកអំពីគ្រប់ទិសទីនៅក្នុងថ្ងៃនេះបានទទួលទាននិងទទួលចង្ហាន់អាហារប៊ូហ្វេថ្ងៃត្រង់នៅលើណាទូកនៅលើទូកហើយតទៅមានកម្មវិធីអីទៀតនេះណាឡើយសំភារព្រះគ្រូជោតទេគុណតុយតើមានព្រះហរតីដូចម្ដេចដែរពេលដែលគង់នៅលើនាវាដ៏ធំស្កឹមស្កៃហើយបើកនៅលើផ្ទៃនៃមហាសាគរដ៏ធំគឺបឹងតូចមួយនេះបឹងមានន័យថងការនេះតើមានហរតីមានអារម្មណ៍យ៉ាងណាដែរសូមព្រះគ្រូរៀបរាប់បន្តិចមើលគណៈសូមរតនានិមន្តមានព្រះតីរីករាយសប្បាយដោយបានឃើញបរិយាកាសនៃរដ្ឋមនីសុតាត្រជាក់ល្អហើយក៏មានបឹងធំចម្លែកមិនធ្លាប់បានជីពីថ្ងៃនេះដោយមានជីបឹងហ្មងឯងជីកណូនអូជីកណូនកាត់បឹងជីកណូនទីបឹងនេះក៏ដោយអំណាចនៃគុណរបស់ព្រះគុណអធិបតីបង្សាងបាននាំប្រសង់ក្នុងពុទ្ធបរិស័ទមួយចំនួនប្រគេនទៅចំហាន់ហើយប្រគេនកំសាន្តកំណោតលើកណោតប្រគេនបច្ច័យទៀតណោះអូកណាសាទុពិសេសសុបាយនឹងបានជួបជុំប្រសង់ហើយមិនបានមកជួបជុំគ្នាអញ្ចឹងណាដោយដោយប៉ុនបាទប៉ុនប៉ុនប៉ុនអីដែរទៀតប៉ុនអីគុំសាងបានធ្វើឲ្យមុនឆ្លងប៉ុនអីប៉ុនកំផែឆ្លងកំផែប៉ុនខូវត្តប៉ុន
រំលឹកខួបភាសានៃទឹកធាតអូកណាឬក៏ប៉ុនទាំងអស់នេះកើតពីពពេកតៈបញ្ញតាការដើមមកស្អីទៅពពេកតៈបញ្ញតាណាពីខាងដើមប៉ុនពីខាងដើមប៉ុនពីខាងដើមហ្នឹងតាំងពីកាលមកពីជាតិមុនពីកាលមុនអូកណាអេដឹងដល់ប៉ុនវិជាតិមុនទៀតអញ្ចឹងបានចំជាមហាថែមែនយើងបានធ្វើប៉ុនបានជួបគ្នាមិនអញ្ចឹងកណាក៏មិនជួបដែរបើអត់ប៉ុនក៏មិនបានជួបគ្នាដែរចុះបើយើងចង់ជួបទៅមុខទៀតនៅឃើញលោជួបតែម្ដងហ្នឹងជាតិក្រោយមិនបានជួបទៀតនោះយ៉ាងម៉េចបើយើងធ្វើប៉ុនជួបនេះជារួមនេះគឺប្រពុតចំចាស់ត្រាស់សម្ដីថាសទ្ធាសម្យមានសទ្ធាស្មើគ្នាសទ្ធាហ្នឹងជាតួអីទៅសទ្ធាគឺជំនឿការជឿអូប៉ុនសទ្ធាប្រកបដោយបញ្ញាផងណាកណាហើយសីលសម្យមានសិលស្មើគ្នាសិលហ្នឹងតើយ៉ាងម៉េចតើទៅយ៉ាងម៉េចសិលហ្នឹងសិលគឺរសារកាយវិជ្ជាកណាបរិសុទ្ធក៏ទូមានកាយវិជ្ជាកណាទី3ចក្កៈបរិច្ចៈទ្រព្យសម្បត្តិឲ្យទានសម្ញចក្កៈកណាទី4បញ្ញាសម្ញនិងបញ្ញាស្មើគ្នានេះតាមទីស្ដីពុទ្ធសាសនាមានយល់នៅថ្ងៃយើងជួបនៅបានអញ្ចឹងយើងមកនៅថ្ងៃនេះក៏មកជួបបងរួមគ្នាដែរកណាអញ្ចឹងបានន័យថាមានធម៌4នឹងស្មើគ្នាហើយថ្ងៃក្រោយអាចជួបគ្នាទៀតណាល្អជាមួយគ្នាចុះឆ្នាំក្រោយឆ្នាំក្រោយទៀតអានឹងជាអនិច្ចតាធម៌មិនទៀងបានទេព្រោះឆ្នាំក្រោយថាជួបជុំនេះជាសន្មត់ប៉ុន្តែសភាវៈតែមិនទៀងកណាគឺក៏សងអង្គខ្លះរវល់សងអង្គខ្លះឈឺកណាចុះអំបញ្ញមិញនេះលើមានប្រសង់ខេតិកាអំពីតកតងទៅនឹងរឿងបនវិសាខកបូជានៅឆ្នាំមុខនេះគឺឆ្នាំ2019ត្រូវនឹងវិសាខកបូជាពុទ្ធសករាជ2563នឹងឮថាមានគម្រោងធ្វើរួមគ្នារៀបចំជាមួយគ្នានឹងតើយើងសន្មតយើងចាប់យកទីតាំងណាជាបឋមដើម្បីយើងប្រពន្ធនៅវិសាខកបូជារួមនឹងតាមយុបល់ខ្ញុំដែរដូចជាយុបល់របស់ប្រសង់គ្រប់អង្គនៅបាននឹងមើលអស់គឺយកទីតាំងវត្តមនីសតារាមហេតុអីបានយកទីតាំងវត្តមនីសតារាមវត្តមនីសតារាមមានទីធ្លាល្អមានព្រះវិហារល្អហើយការដឹកនាំគ្រប់គ្រងបំពេញគុណចារិកាពលាមង្សាងក៏មានបញ្ញាវៃឆ្លៀសហើយក៏មានជំនឿទឹកចិត្តរបស់ពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានក៏ណាហើយយើងប្រពន្ធនៅវិសាខកបោជារទីតាំងល្អកន្លែងនៃពុទ្ធបរិស័ទមានការជឿទុកចិត្តល្អហើយតើក្នុងគោលបំណងរបស់យើងនឹងដើម្បីអ្វីដែរវិសាខកបោជានឹងគណៈមួយគឺយើងដើម្បីរួមសាមគ្គីញ៉ាំងសេចក្តីសាមគ្គីបច្ចៈវិការសាមគ្គីរបស់ប្រសង់ខ្មែរនៅសហរដ្ឋអាមេរិកចុះវិសាខកបោជាជាធម្មតាយើងធ្វើគ្រប់ទីវត្តអារាមទាំងអស់តើយើងធ្វើដូច្នោះបញ្ជាក់នៅការបែកបាក់គ្នាការកំលៀតពីគ្នាឬយ៉ាងម៉េចបានត្រូវនាំគ្នាមករួបរមធ្វើមកកន្លែងបែកបាក់នេះការធ្វើជាប្រពៃណីតាមវត្តរាមប៉ុន្តែយើងមិនបានរួមជុំគ្នាធំក៏ណាជុំតែបពួកយើងមកតំបន់ក៏ណាក៏ណាចុះយើងធ្វើធំនេះគឺទៅតែយើងគិតឬក៏មានគេធ្លាប់ធ្វើហើយសាសដតីឬក៏ជាតិដតីអីសាសដតីគេធ្លាប់ធ្វើហើយមានសាសគេដតីគេធ្លាប់ធ្វើប៉ុន្តែយើងមិនបានយើងចំឈ្មោះទេក៏ណាសាសគេមានធ្វើហើយសាសនាធិរមិត្តយើងពីអាចគ្នាធ្វើជុំគ្នាក៏ណាពីការធ្វើភាសាបូជាក៏យើងចំណេញដល់កិច្ចប្រជុំក៏ណាកិច្ចប្រ
ជុំប្រសងផងហើយយើងក៏បប្រតិបត្តិធម៌ស្រស់ស្ដៅជ្រាវរៀនសូត្រពីគ្នាទៅវិញទៅមកកូនណាតែចង់គម្រោងធំធំដែលយើងចង់ធ្វើក្នុងថ្ងៃវិសាខបូជាហ្នឹងតើលោកគ្រូអាចរៀបរាប់បានខ្លះទេតែយើងផ្ដោតសំខាន់ទៅលើចំណុចអ្វីកម្មវិធីអ្វីខ្លះដើម្បីឲ្យគុណចាស់ញាតិញោមដែលមានបំណងមកចូលរួមនៅឆ្នាំក្រោយហ្នឹងវិសាខបូជាថាតើយើងប្រពកម្មវិធីអ្វីខ្លះដែរកូនណាតាមគំនិតរបស់ជុំគណាឬក៏ចង់ប្រគេនដំណឹងឬក៏ជូនដំណឹងដល់ព្រះសង្ឃគ្រប់អង្គញាតិញោមគ្រប់រដ្ឋទាំងអស់ថាព្រះសង្ឃទីថ្ងៃទី1គឺយើងគោរពរំលឹកដល់ការធ្វើវិសាខបូជាដោយការប្រពន្ធក្នុងប្រសូតដាក់ដឹងនឹងទ្រង់បរិសុទ្ធពីនកូនណាបន្ទាប់ពីនោះមកគឺយើងមានធ្វើសូត្របត្រៃបដកអូហើយជាពុទ្ធវចនៈរបស់ព្រះអង្គគូណាទី3គឺយើងធ្វើសមាធិគូណាតាមកាលគួរដែលកម្មវិធីយើងអាចជួយទៅបានគូណាជាវិការសាមគ្គីព្រះពុទ្ធជំនះត្រាស់សម្ដែងថាសុខោពុទ្ធានមុបាតោសុខាសត្ថមទេសនាសុខាសង្ឃាសសាមគ្គីសាមគ្គីហ្នឹងតបោសុខោការកើតឡើងនៃព្រះពុទ្ធទាំងឡាយនាំមកនូវសេចក្តីសុខគូណាព្រមព្រៀងគ្នាការសម្ដែងនូវព្រះសង្ឃមនាំមកនូវសេចក្តីសុខការព្រមព្រៀងគ្នានៃពួកក៏នាំមកនូវសេចក្តីសុខតបៈធររបស់ជនព្រមព្រៀងគ្នាទាំងឡាយរមែងនាំមកនូវសេចក្តីសុខណាកូនណាសាមគ្គីយើងមានសេចក្តីសុខកូនណាសាធុថ្ងៃនេះគឺប្រពុតទៅក្នុងកើតថ្ងៃហ្នឹងប្រសូតថ្ងៃហ្នឹងប្រសូតកើតថ្ងៃហ្នឹងត្រាស់ដឹងថ្ងៃហ្នឹងបរិទានហិមសាពុទ្ធអូកូនណាពិសេសពិសាលណាបាទសម្ដីព្រះសធម្មនៅថ្ងៃហ្នឹងទៀតគឺរំលឹកដល់ពុទ្ធវចនៈព្រះអង្គកូនណាហើយសមាធិគឺការអប់រំចិត្តដែលជាយេតរៈក្នុងសាសនាយើងមាន2កណ្ដតរៈ1វិបស្សនាតរៈ1កូនណាកណ្ដគេយើងបានរៀនសូត្របត្រៃបដកពុទ្ធវចនៈឬក៏ភាសាផ្សេងផ្សេងកូនណាតរៈទី2គឺវិបស្សនាតរៈកូនណាអប់រំចិត្តនេះជាកណាកណាអបគុណលោកគ្រូហើយមិញហ្នឹងឃើញថាវិសាខបូជាហ្នឹងថាផ្ដោតចំណុចសំខាន់3ធំធំតកតងទៅនឹងការដែលព្រះអង្គប្រសូតត្រាស់ដឹងបរិនិព្វានទៅតាមប្រពៃណីទំនៀមទម្លាប់នៃពុទ្ធសាសនាជាសកលរបស់យើងហើយឮថាមានកម្មវិធីសូត្របត្រៃបិដកហើយកម្មវិធីសូត្របត្រៃបិដកហ្នឹងចុះប្រសងគ្រប់ព្រះអង្គមិនសូត្រឬយ៉ាងម៉េចបានចាំបាច់មកកម្មវិធីហ្នឹងនឹកឃើញយកមកសូត្រជុំគ្នាអញ្ចឹងឯងសូត្រសូត្រយ៉ាងម៉េចទៅបត្រៃបិដកហ្នឹងសូត្រយើងអានទាំងអស់គ្នាគឺបើថាយើងយកក្បាលទី1សភៅទី1យើងអានទាំងអស់គ្នាមួយក្បាលម្នាក់មួយក្បាលម្អងម្អងអញ្ចឹងទៅណាកូនណាយកកាន់ណាមួយកូនណាពួកយើងនៅវត្តក៏យើងខ្លះអង្គខ្លះក៏បានមើលកូនណាអង្គខ្លះមិនបានសិក្សាទេហើយសូត្រហ្នឹងសូត្រតែបលីឬក៏សម្រាយឬក៏ខ្ញុំចង់ខ្ញុំកណាចង់បានទាំងសម្រាយកូនណាហេតុអីបានត្រូវបានសម្រាយគាត់ថាសម្រាយបានប្រែទៅមិនដឹងកូនណាបើយើងមិនប្រែអត់ដឹងទេដូចថាប្រែខ្មែរថាចូលធម៌មិនប្រែបានប៉ុនខ្លះដែរតែបំពេញបើរៀនប្រែផងទៅចំណេញខ្លួនរត់ទៅទិញទៅបែបចាស់នោះនោះអ្នកប្រែពីជំនាន់ពីក្រុមងុយឯងអ្នកប្រែក្រុមងុយចុះអ្នកប្រែទៀតគេថាអត់ឲ្យរៀនធម៌ប្រែនោះបាទប្រែគេថាវាប្រែធម៌វាបាបនេះស្រាតធម៌ស្រាតយល់ច្រឡំទេអឺស្រាតធម៌នឹងស្រាតមិញមើលសំបញ្ជាក់នោះនេះបងណាតាគិលៈទៅស្រាតមិញចាំបុរាណបានគេដឹងបើយើងមិនដឹងក៏ការមិនចេះភាសានេះពិបាកណាស់ហើយយើងប្រែទៅបានដឹងគូណាពីដើមគេសួរថាដឹកគុណមិនបានថាលោកអត់ចេះប្រែទេតែយៈថាយៈវិថា
វារិវហាព្រះអង្គមានពៀនយៈបែតាហ្នឹងឧបការប្រទេសព្រះអង្គកម្មយៈដាក់ក្នុងតុងយុគ80ព្រះអង្គព្រះពៀនហ្នឹងអូយគេសួរទៅបែបថយបែបថយនោះអត់ទេបល័យនោះអូអាហ្នឹងគេហៅស្រាធោះអញ្ចឹងអូតាមប្រកាន់ដែលមានធោះចាស់ធោះថ្មីហ្នឹងណាបាទស្ដាប់មិនសូវច្បាស់មិនសាណាសុំសុំភាសាទៀតណាដល់ការយកតុំដើមលោកប្រកាន់សោធោះមិនប្រែដល់ប្រសក់គេសួរថាម៉េចបាននិគុណសោតយៈថាបែរថាម៉េចទៅថាយៈថាយៈវិថាដល់វិរិវហាព្រះអង្គមានពីអនុយៈបែតាណាំងឧបកបតិព្រះអង្គកាប់យៈដាក់ក្នុងតុំយុគ80អង្គព្រះពៀនមកមកកាប់មានពៀហ្នឹងមកមក80ហ្នឹងអូអញ្ចឹងគេអញ្ចឹងឃើញឃើញរូបយៈតារតនីព្រះអង្គព្រះពៀនមានពៀរឿងយៈថាវរិវហាហ្នឹងអញ្ចឹងអូវិសុទ្ធធម្មចក្រអញ្ចឹងណាសុទ្ធធម្មចក្រលោកដែរប្រែសងសួរមិនបាកែននៃជីវលោកកស្មន្តេលោកថាមៀព្រំកែនគ្នាទិញជាពរប្រគិនព្រះព្រះបានទទួលទៅកើតជាលោកហ្មងកាសមន្តិកើតជាលោកអូយ៉ាងនេះអានឹងបល័យដាក់បល័យដាក់កូនណាកណាកានេះកើតដំណើរចាស់ដំណើរទេមិនកពីរកាទេតែនេះរបៀបដូចជាដោះខ្លួនពេលញាតញោមសួរទៅមិនដឹងប្រែថាម៉េចចំដោះខ្លួនឲ្យទៅរួចសិនទៅអញ្ចឹងទេណាគណាហើយលោកគ្រូដឹងខ្លះដែរទេអំពីសម័យធម៌ចាស់ធម៌ថ្មីហ្នឹងវារឿងរ៉ាវយ៉ាងម៉េចដែរទានបានមានពាក្យធម៌ចាស់ធម៌ថ្មីអញ្ចឹងមិនបានដឹងច្បាស់លាស់បើកើតមកលោកចាស់ចាស់ដំណាលមកថាតែនោះប្រទេសយើងវាមានលង្វែកដូចថាប្រទេសវាអន់ថយទៅសាសនាយើងវាទន់ខ្សោយក្រណែចេះដឹងកូនណាអញ្ចឹងរៀនធរតមត់រៀនតតតាមគ្នាមកអត់ប្រែខ្លះក៏សូត្រខុសបល័យដល់ថ្ងៃក្រោយមានអ្នកប្រាជ្ញទុកចេះដឹងមករៀបចំធរវិន័យទៅថាធរថ្មីកូនណាកូនណាសម័យសម្ដេចសង្ឃរាជជួនណាសម្ដេចសម្ដេចពុទ្ធតាសម័យសម្ដេចពីអែមសម័យសម្ដេចបរមនីអ៊ុំស៊ូមួយមកនោះសម័យបឹងសេះទៅរៀបរៀងដល់ប្រាជ្ញជំនាន់នោះមកដល់កើតធរនោះមកបោះពុំមានសភៅថាធរសភៅហ្នឹងហើយកូនណាធរប្រែអើធរប្រែប្រែធរថ្មីក៏ថ្មីក្រៅណាស់ព្រោះរឿងយោថាយោតម្លើងព្រៃសោទៅមុខកញ្ញៅទៅត្រួតយូរនេះពីក្រោយទៅឥឡូវយោណាមខុសចិត្តណាណែថាហ៊ុនណៃយោនេះកាលណាហ៊ុនណៃយោលោកគាត់ក្តៅហ្មងណាក្រៅណាស់ព្រោះរឿងយោថាយោតម្លើងព្រៃសោទៅមុខកញ្ញៅទៅត្រួតយូរនេះពីក្រោយទៅឥឡូវយោណាមខុសចិត្តអញ្ចឹងណាក៏បាក់តែងយោថាទេកណាកណាសូមអរគុណព្រះគ្រូជោតធេរៈបន្តិចសូមសម្រាប់បន្តិចសិនបែរមកព្រះធេរៈណាអង្គផ្សេងផ្សេងទៀតឥឡូវនេះខាងក្រោយខ្ញុំកណាអាត្មាភាពនេះគឺមានព្រះមហាធេរៈមួយព្រះអង្គទៀតដែលមានបជនវាសាយ៉ាងច្រើនណាបួសបានយូរហើយឥឡូវសូមនិមន្តព្រះមហាធេរៈមេធធេរោបក្រវិចារិកាវត្តខន្ធយារាមចាក់សិនវិលនៃរដ្ឋផ្លរីដានិមន្តមានធេរៈដីកាបន្តិចតាក់តងទៅនឹងដំណើរយើងនៅលើទូកនេះបន្តិចមើលទៀតតើវាដំណើរហ្នឹងមិនដើមតងមិនបានមកជួបគ្នានៅកន្លែងនឹងទាំងអស់គ្នាអញ្ចឹងមានបបហេតុអីមិនដែរបបហេតុកើតអំពីប្រដ័យប្រគុណព្រះអង្គបច្ចៅអធិការ
ព្រះនាមអធមនីមង្សាដែលព្រះអង្គប្រារព្ធធ្វើបុណ្យនោះឆ្លងសមិទ្ធផលក្នុងវត្តរបស់ព្រះអង្គមានការប្រារព្ធធ្វើបុណ្យគូបកំណើតវត្តជាដើមហើយបាននិមន្តព្រះសង្ឃមកចូលរួមក្នុងពិធីបុណ្យនោះច្រើនដោយព្រះអង្គមានប្រតិហើយចង់បង្កើតជាសាមគ្គីភាពឲ្យល្អក្នុងសាសនាធ្វើភាពស្និទ្ធស្នាលឲ្យកើតមាននៅរវាងព្រះសង្ឃនិងពុទ្ធបរិស័ទក៏ព្រះអង្គបានបង្កើតជាពិធីនិងផងហើយក៏បានតាមនឹងព្រះសង្ឃមកទស្សនាបឹងមេនីថុងកាមេនីថុងកានឹងឲ្យបឹងដ៏ធំល្វឹងល្វើយនៅក្នុងរដ្ឋមនីសុតានេះដែលមានឧបត្ថម្ភជាចង្ហាន់បិណ្ឌបាតពុទ្ធបរិស័ទច្រើនមកចូលរួមជួយឧបត្ថម្ភការមកទស្សនាឲ្យបានស្គាល់អំពីទិដ្ឋភាពនៃទេសភាពបឹងដ៏ធំល្វឹងល្វើយនៅក្នុងប្រទេសគេនេះមានទីបឹងនេះប្រមាណ200ជាងគីឡូម៉ែត្រឆ្នេរទៀត200ជាងគីឡូជាង200គីឡូណាស់ទំហំលើនេះ22ជិត23ម៉ែត្រការ៉េជាកត្តាសំខាន់បើតាមគិតគឺថាចង់បង្កើតនៅសាមគ្គីធម៌ឲ្យប្រសង់ពុទ្ធបរិស័ទអីនឹងចេះតែមានការធ្វើភាពស្និទ្ធស្នាលមានសាមគ្គីធម៌ល្អគឺថាចេះប្រឹងប្រែងជួយជែងមកនេះឲ្យមានការស្រឡាញ់គ្នារាប់អានគ្នានឹងចេះតែស្និទ្ធស្នាលខ្លាំងឡើងក្នុងសាសនានេះព្រោះថាវាជាពុទ្ធសាសនាយើងគឺថាទិសដៅចម្បងបំផុតឲ្យមានសន្តិភាពមានសាមគ្គីភាពរវាងគ្នានឹងគ្នាដើម្បីយើងបង្កើតបាននូវភាពស្រឡាញ់ស្និទ្ធស្នាលរវាងប្រសង់និងប្រសពពុទ្ធបរិស័ទអីជាច្រើនគឺតោះនឹងបានណែសាធុកណាអបក្រុមគូតែមិញហ្នឹងគូគុនតុយបានរៀបរាប់ពីរឿងធម៌ចាស់ធម៌ថ្មីតើគ្រូមានប្រសាចាស់អញ្ចឹងតើអាចដឹងខ្លះទេអំពីរឿងធម៌ចាស់ធម៌ថ្មីពីរឿងដែលហេតុដើមតងអីយ៉ាងម៉េចខ្លះដែរមានដឹងខ្លះទេណែប្រកាន់គ្នាអីអែវម៉ែអេវម៉េអីនោះយ៉ាងម៉េចទៅវិញមានរឿងរ៉ាវម៉េចណាជារឿងធម៌ចាស់ធម៌ថ្មីវាតកតងនឹងរឿងពាក្យបុរាណមួយថាអសវត្តឯងអញចេះទេបើអសវត្តអញមិនអាចចេះយ៉ាងគួររៀននោះគឺថារៀនតាមម៉ោតតាមគ្រូដូចជាការរៀននឹងក្នុងវត្តនីមួយនីមួយគឺរៀននឹងមានការចារសត្រាជាដើមក៏ណាណាហើយដល់លើផ្សេងចឹងទៅវត្តនីមួយនីមួយនឹងបង្កើតការចំណេះដឹងទៅតាមវត្តនីមួយអូណាឧទាហរណ៍ដូចជាអសរនៅក្នុងសត្រាស្លឹករឹតឧបមាដូចជាភាសាមួយម៉ាត់ចឹងទៅដឹងពាក្យថាបងទៅពីម៉ាត់ហ្នឹងណាក៏ណាណាដឹងវត្តខ្លះសរសេរអសរតដាក់ស្រអើដាក់ជាងោពីកោមក៏ណាហ្នឹងអាចដឹងក៏ណាអូហើយវត្តខ្លះទៀតសរសេរដឹងហ្នឹងសេតដាក់ស្រអើដាក់ជើងងោដាក់សេអើនឹងយកជើងយកនឹងជាមួយគ្នាមកកញុំនឹងតឡប់ទៅតាំងហើយអនឹងអសរបុរាណកូនណាហើយប្អូនអញ្ចឹងដែរប្អូនអសរវត្តខ្លះសរសេរអសរផងជួយអាចារ្យស្វាយធំដាក់ស្រៈដាក់ជើងអដាក់ជើងអដាក់ស្រៈអូនឹងថែកជើងណូពីក្រុមនឹងមួយទៀតទៅប្អូនអូ
នៅបុរាណមិនក៏ត្រួតគ្នាច្រើនមែនគឺអញ្ចឹងបានចំណុចនេះឯងបានទៅជាពីដើមតែងតែចាស់ចាស់ឯងទៅប្រើភាសាថាអសរវត្តឯងអញចេះមើលទេក៏ណាទៅតាមគ្រូក៏ណាចុះយើងអត់មានអសររួមគ្នាទៅសេរួមគ្នាទេជំនាន់នោះនិយាយច្រើននៅចេះតាមគ្រូផ្សេងផ្សេងវិគ្នាទៅក៏ណាអញ្ចឹងចាស្ត្រាស្លឹករឹតនឹងអសរនោះវាភាគច្រើនគឺអញ្ចឹងទៅតាមវត្តតាមលោកគ្រូមិនទៅពូមានពីដើមនោះអញ្ចឹងបាននៅពីដើមអត់ទាន់មានសាលាអីបង្កើតសាលារៀនស្អីស្អីមានតែរៀនក្នុងវត្តដូចគេចឹងហៅចាស់ចាស់ហៅក្មេងវត្តសាលាវត្តគ្រូវត្តជាដើមមនុស្សទៅវិញមកលក្ខណៈធរដែលថាដូចធរសោតគាត់ទៅតាមបុរាណចឹងតែដល់លើពេលមកសម័យលោកអ្នកបានសិក្សាស្រាវជ្រាវមើលពីបញ្ហាអសរនឹងដូចជាយើងដឹងថាមានអសរថ្មលោកឈៀងតតយកតាំងពីអសរថ្មអីនឹងមកគាត់លោកបាយមកបកស្រាយមករៀបរៀងទៅដើម្បីឲ្យងាយស្រួលដល់កលបុត្រអ្នកសិក្សារៀនសូត្រនឹងទៅក៏ចាប់ដើមបង្កើតជាអសរនឹងមកក៏ណានេះនឹងបង្កើតជាអសរមកធរហាអីនឹងទៅចារណាទៅតាមលេងនៃអសរទៅបានទៅជាកើតទៅជាមានថាធរចាស់ធរថ្មីក៏ណាតាមការពិតនឹងធរហ្នឹងនៅតែជាធរដដែលហ្នឹងដូចអត់មានអ្នកមោតស័កជាដើមពុទ្ធាំងសរណង្គអីចឹងនៅតែដដែលគាត់ក៏ណារៀបអសរឲ្យមានរបៀបក៏ណាអត់មានចាស់អត់មានថ្មីទេធរចាស់មានថ្មីអីធរនៅតែជាធរហ្នឹងក៏ណាគណៈសូមអរគុណព្រះគ្រូនៅវត្តកន្ទិយារាមហើយគណៈសូមប្រគេនពរនៅសល់50ឆ្នាំទៀតមុនពូរហូតគណៈអញ្ចឹងគឺនៅលើណាទូកនេះមានប្រធេរានុធេរៈណាយ៉ាងច្រើនព្រះអង្គមានចំនួន27ព្រះអង្គហើយឥឡូវនេះវិលមកព្រះគ្រូសោតវត្តមនីសតាម្ដងព្រះគ្រូជុំវិចិត្រជាអគ្គហិរញ្ញិកនៃសមាគមពុទ្ធកសមាគមប្រសង់ខ្មែរចាំសហរដ្ឋអាមេរិកយើងមើលមានប្រធារដីការតិចមើលមិននឹកឃើញអីបាននាំប្រសង់មកលេខមីនីថងការនេះកណាសូមរដ្ឋធានីនិមន្តសូមថ្វាយបង្គំដល់ចាស់ក្រុមអង្គដែលបានកំពុងមកថ្លៃហេតុរបស់វត្តមីសារាមហើយនឹងអង្គពិចារណាដែរគេថាដូចអ្នកទាំងអស់នឹងមានតែចាស់ក្រុមមានទៅរៀនសាលាណាកំពុងតែធ្វើដំណើរទស្សនាចរនៅបឹងបាជាចេញពីថៅកាទៅរដ្ឋមនីសតាជាបឹងល្បីមួយក្នុងឆ្នាំចំណោមបឹងទីទីទៀតមានបឹងលោកមានក្រែនណាអភិយឡូចបឹងតាមបីបងទីទៅរដ្ឋជាដើមរាប់ធំដែរប៉ុន្តែនេះជាធំទី2នៅក្នុងរដ្ឋមនីសតាដែលរដ្ឋមនីសតានេះមាន nickname របស់រដ្ឋគឺគេហៅថា 10,000 lakes ណាតែសម្រាប់ការបង្កើតបង្កើតរដ្ឋដែលមានបង្កើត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 បញ្ញាឲ្យប្រសង់មានពុទ្ធវត្តមានរបស់ប្រសង់គ្រប់ប្រងនៅដល់ក្នុងចំណោតដែលកំពុងតែធ្វើដំណើរសំព័ន្ធជុំវិញបឹងពុកជាប់ព័ន្ធជុំវិញកោះពីកោះមួយទៅកោះមួយនេះគឺប្រមាណនៅមកវិញយើងមានកម្មវិធីបុណ្យធំចាំឆ្នាំដែលបួនបុណ្យរួមជាមួយគ្នាបុណ្យគួបវត្ត30ឆ្នាំនៃវត្តមនីសារាមដែលបានកកើតនៅទឹកដីនៅទឹកដីសប្ដាហ៍នេះគឺ
ឆ្នាំ1988រហូតមកដល់ឆ្នាំ2018នេះគឺមានរយៈកាល30ឆ្នាំអញ្ចឹងគាត់នឹងធ្វើខួប30ឆ្នាំទី1ទី2ធ្វើខួប9ឆ្នាំនៃព្រះបរមសារីរិកធាតុដែលយើងបានយាងពីប្រទេសស្រីលង្កាមកតម្កល់ទុកនៅក្នុងទីវត្តមនីស្តារាមធ្វើជាទីសក្ការៈបូជាដល់ជានានិជនទាំងប្រសងនិងពុទ្ធបរិស័ទទៅហើយទី3គឺយើងធ្វើបុណ្យឆ្លងផ្លូវណាឆ្លងផ្លូវថ្នល់ដែលចាក់គ្រួសារចំណាយថវិកាប្រមាណជាជាង200,000 ដុល្លារ230,000 ដុល្លារតាមមកចាក់រៃផាក់ឈិងឡតហើយនឹងផ្លូវកវ៉ាត់កាណាដីជុំវិញវត្តហើយទី4គឺឆ្លងកំពែងវត្តកំពែងជុំវិញព្រះវិហារតែមានប្រវែងប្រមាណជាជាង250ម៉ែត្រណា250ម៉ែត្របានសម្រេចក្នុងការស្ថាបនាជាស្ថាបពនៅក្នុងខែ7កន្លងមកហើយយើងសម្រេចធ្វើឆ្លងពីសប្តាហ៍កន្លងទៅបុព្វហេតុបុណ្យទាំង4នេះហើយបានយើងព្រះគ្រូចៅរការនៅគណៈកម្មការបុណ្យបានរដ្ឋធម្មនុញ្ញមកពីរដ្ឋក្រៅប្រមាណជាសរុបទាំងអស់52ព្រះអង្គគូនណាសៅ52ព្រះអង្គមកបានបាទហើយថ្ងៃទឹកអង្គខ្លះមិនបានមកដល់សល់ត្រឹមជាង40អង្គហើយថ្ងៃបញ្ចប់បុណ្យគឺពីម្សិលមិញហើយថ្ងៃនេះគឺប្រសងយើងមកពីនិមន្តមកពីរដ្ឋនានាលោកមានព្រះវត្តព្រះវត្តមាននៅទឹកដីមនីស្ថាននៅវត្តហើយហើយយើងបានដាក់គម្រោងមកទេសនាចរក្នុងនៃសាមគ្គីភាពនិងភេតរភាពក៏ដូចជាបង្កបរិយាកាសសប្បាយរីករាយនិងភាពស្និទ្ធស្នាលជាមួយគ្នាក្នុងការរួមដំណើរជាមួយគ្នាទទួលផលចង្ហាន់ថ្ងៃត្រង់ជាមួយគ្នាសំណេះសំណាលវិភាសាអំពីកិច្ចការធរអាក្តីអំពីកិច្ចការសមាគមនៅសហរដ្ឋអាមេរិកក្តីនិងកិច្ចការផ្សេងៗអំពីប្រសងអំពីពុទ្ឋសាសនានិងសង្គមហើយតែឥឡូវនេះយើងធ្វើដំណើរនៅធួនៅថ្ងៃនេះគឺរយៈពេល4ម៉ោងចាប់ពីម៉ោង10រហូតដល់ម៉ោង2រសៀលម៉ោង2រសៀលយើងនឹងកប៉ាល់របស់យើងកណូតរបស់យើងនឹងត្រឡប់ទៅកាន់ចំណតដើមវិញហើយនឹងយើងធ្វើដំណើរទៅកាន់ទីផ្សេងៗទៀតមុននឹងនិមន្តនឹងអញ្ជើញត្រឡប់ទៅកាន់វត្តមនីស្តារាមវិញសូមប្រកេតជ្រាបវត្ថុបំណងនឹងកម្មវិធីថ្ងៃនេះដែលនៅលើកាណូតហ្នឹងគឺថាកម្មវិធីគេដូចពុបហេតខ្ញុំកណាអាត្មាបានរៀបរាប់បានលើកឡើងតាមវិញឯងគឺមកពីបុណ្យធំប្រចាំឆ្នាំដែលមានព្រះវត្តមានប្រធានធិរៈគ្រប់ប្រងមកពីរដ្ឋនានាផងហើយយើងដាក់គម្រោងបង្កបរិយាកាសដើម្បីបន្ធូរបន្ថយអារម្មណ៍នឿយហត់ក្នុងការបំពេញរៀបចំធ្វើបុណ្យទានហើយនឹងថ្ងៃបុណ្យទានកន្លងមកថ្មីថ្មីនេះផងហើយដើម្បីឲ្យគុណចាស់ប្រធានធិរៈគ្រប់ប្រងបានស្គាល់បានទេសនានៅទស្សនភាពដ៏ស្រស់ត្រកាលទទួលនៅចំណូលដ៏ត្រជាក់ត្រជុំនៅជុំវិញបឹងលេខមូលីថងការនេះណាសូមអរគុណនិងសូមអរគុណក្នុងការចូលរួមទេសនា live ផ្ទាល់ page Facebook របស់លោកគ្រូចារការវត្តមីសារាមសូមអរគុណគណៈសូមអរគុណលោកគ្រូសោស្ដាមវត្តមីសារាមណាជាតទៅទៀតមុននឹងឈានដល់ការស្ដាប់អត្ថាធិប្បាយជួចចិត្តរបស់លោកគ្រូជោតធេរៈសូមឱកាសសំភារជាមួយណាជាមួយនេះឥឡូវមុនព្រះគ្រូចរចាបន្តិចចុះណាមុនបន្តិចមើលមានអារម្មណ៍បន្តិចមើលកុំឲ្យកាន់តែទេលហ្វូនពេកណាគ្រូខាងឃោសនាការ
ណាញាតិញោមគុណចាស់មានពតីចង់ឲ្យពគេច្រើនច្រើនណាគុណចាស់ញាតិញោមធ្លាប់ឃើញហើយពភៈរបស់ព្រះគ្រូសារញ្ញណោពិសិដ្ឋកំសានទៅកន្លែងណាប្រកាសកន្លែងនឹងណាខាងឃោសនាការទៅខាងកណានោះសេះគេដាច់ពីរដងណាណាដាច់មេក្រូគេទៀតណាអញ្ចឹងហេតុអីបានចូលចិត្តខាងហ្នឹងហើយមកនេះមានពុតណាខាងឃោសនាណាអេកណាអញ្ចឹងមើលបញ្ជាក់អំពីអារម្មណ៍នៅលើទូកនេះបន្តិចណាមើលបកគោប្រកាសឲ្យញាតិញោមពុទ្ធបរិស័ទនិងវិធេរានុធេរៈដែលមិនបានមកហ្នឹងឲ្យបានដឹងផងមើលតើមានវ័យវោហាយ៉ាងម៉េចដើម្បីទាញមកថ្ងៃក្រោយបានជុំគ្នាណាសូមរដ្ឋធានីមុនណាសូមក្រោមបាយបង្គំដល់ប្រធារានុគិធារៈគ្រប់ព្រះអង្គដោយក្តីគោរពរាប់អានជាពិសេសសូមថ្លែងអំណរអគុណដល់លោកគ្រូឥទ្ធិមនីមង្សាងជាព្រះគ្រូចៅអធិការវត្តមនីសតារាមបានធ្វើបុណ្យណាហើយបន្ទាប់អំពីចប់កម្មវិធីបុណ្យក៏បាននិមន្តព្រះសង្ឃមកទេសចរនៅបឹងដ៏ស្រស់ស្អាតមកមានជុំវិញគឺមានព្រៃឈើដ៏ខៀវស្រងាត់ព្រោះឲ្យមានទឹកនិងដ៏ថ្លាឆ្វង់ហើយជុំវិញនៃបឹងនឹងឃើញថាសិតតទេសមីលីនៀទេសដែលតម្លៃសិតអស់លៀនអស់លៀន5លៀន3លៀនណាគេថាបឹងនេះគឺកន្លែងនេះគឺកន្លែងតំបន់ទេសចរពិសេសរបស់អាកៀងរបស់អាមេរិកកាំងគេណាណាសួរថាមានសេចក្តីសុបាយត្រេកអរណាស់បានមកស្គាល់នេះហើយក៏លើកទី1ដែលខ្ញុំកាលណាបានមកទស្សនានៅទីនេះឃើញថាមានសេចក្តីត្រេកអរយ៉ាងខ្លាំងណាស់ថ្ងៃក្រោយមកទៀតទេណាថ្ងៃក្រោយមកទៀតណាលោកគ្រូខាងលោកមានផែនបដើមធ្វើបុណ្យវិសាខបូជាណាជារួមប្រសង់ទូទាំងសហរដ្ឋអាមេរិកទាំងអស់នឹងត្រូវអានិមន្តមកចូលរួមវិសាខបូជាលើកទី1ក៏លើកដំបូងសម្រាប់សមាគមថ្មីរបស់យើងដែលទើបនឹងបង្កើតដែលមានឈ្មោះថាបសសខណាកណាដែលបានចេញជាលក្ខន្តិកៈហើយហើយរៀបចំជារចនាសម្ព័ន្ធអីចិត្តរួចរាល់អស់ហើយចាំពីសូមអរគុណគ្រប់ព្រះអង្គមេត្តាចូលរួមគាំទ្រចូលរួមសកស្ងាយនៅសហគមន៍សង្ឃថ្មីនៅកណ្ដាលមកការទៅមុខគណៈសូមអរគុណអរគុណព្រះគ្រូពិសិដ្ឋកំសានវត្តត្រៃរតនារាមអលែនតារដ្ឋចចាគណៈសូមអរគុណសូមប្រគេនពរប្រគេនជ័យគណៈហើយសូមងាកមកខាងរាជធានីភ្នំពេញវិញណានៅខាងវត្តបទុមវតីរាជវរារាមនៅទីក្រុងភ្នំពេញនៃប្រទេសកម្ពុជារបស់យើងគឺព្រះគ្រូកតិបាឡោពេញវិបុលញាតិញោមគុណចាស់ធ្លាប់ឃើញហើយល្បីល្បាញនៅបញ្ញាសាស្ត្រហើយតាមបច្ចុប្បន្នតាមទូរទស្សន៍អីឥឡូវបានជួបផ្ទាល់នៅលើផ្ទៃនៃបឹងមេនីថងកានេះតើប្រគុណចាស់មានចំណាប់អារម្មណ៍នឹងចែកនៅភាពរីករាយនឹងអ្វីដែលកើតឡើងអំពីការដើរនិមន្តកំសាន្តនៅលើទូកនេះដល់ប្រគុណចាស់ញាតិញោមដែលមិនបានមកដែរទេទានសូមអរតនានិមន្តចំណាប់អារម្មណ៍បន្តិចកណាសូមប្រគុណជាបឋមសូមក្រាបថ្វាយបង្គំព្រះអង្គធំគុំចារិកាវត្តមួយសតារាមកណាប្រធាននៃពុទ្ធិកសង្ឃខ្មែរនៅ
ងសហរដ្ឋអាមេរិកហើយនឹងសូមថ្វាយបង្គំលោកចាស់គ្រប់ប្រអងនៅទីនេះក្តីហើយកំពុងតែមើលឡាយផ្ទាល់បង្គំចាស់ក្តីហើយចម្រើនពរញាតិញោមសប្បុរសប្រុសស្រីទាំងអស់ទាំងនៅទីនេះហើយទាំងចង់មើលឡាយទី1សូមថ្លែងអរគុណដល់លោកគ្រូចារិកាដែលបានផ្ដល់ឱកាសដែលបានផ្ដល់ឱកាសសប្បាយរីករាយរីករាយក្រុមថាទី1បានជួបជុំប្រសងខ្មែរគុណធម៌សត្វខ្មែរនៅលើទូកកបាល់រីករាយទី2បានសុខកសាន្តតាមបឹងបឹងនេះគេហៅថាបឹងសង្វាត់ព្រីស្តាយ៉ាងណាបឹងមេនីធំកាមេនីធំកាបឹងខ្ញុំញាតិញោមលើថាជំរឹងជាង30ម៉ែត្រកណាឆ្នេះឃើញព្រៃព្រឹក្សាខ្យល់អាកាសល្អឃើញទឹកហូរហើយធ្វើឲ្យខ្ញុំកណាគិតឃើញថាព្រៃដែលមានកោះហើយដែលទឹកមិនអាចហូរបានគឺប្រៀបធៀបមកជីវិតរបស់យើងកូនណាគឺថាទន្លេដែលមិនគោកបឹងដែលមិនគោកគឺបឹងដែលហូរទន្លេដែលហូរកូនណាវាហូរទៅវានាំដីរបបចាក់ទៅទីដែលជ្រៅឬចាក់ទៅសមុទ្រកូនណាកាលណាទន្លេដែលមិនហូរគឺទន្លេគោកអូបងគូបងគូហាប់អាក្រាតដូច្នេះប្រៀបធៀបមកជីវិតមនុស្សយើងម្នាក់ម្នាក់បើកណាចេញពីភាពអាត្មានិយមមិនរួចទេគេហៅមនុស្សគូអូកណាគូបាទមនុស្សចេញពីជីវិតយើងមិនរួចកណាតលតែធ្វើឲ្យខ្លួននឹងវាហូរហូរនឹងយ៉ាងម៉េចហូរតាមការចែករំលែកកូណាទៀនចារិកាឲ្យលោកបងសិទ្ធិកំសានឲ្យគុណចាស់សហរដ្ឋអាមេរិកនិយមនៅសហរដ្ឋអាមេរិកដែលចែកចាយលេខទៀនដល់ស្រុកខ្មែរយើងហ្នឹងគឺហូរហ្នឹងកូនណាហូរទៅដើម្បីឲ្យមានតម្រាក់តំណងគ្នាដូច្នេះវាអត់គោកទេវាអត់ដាច់ខ្សែអញ្ចឹងទេកូនណាកាលណាតែវាអត់ហូរគឺវាគោកហើយណាអញ្ចឹងខ្ញុំកណាសប្បាយចិត្តត្រេកអររីករាយណាស់ថានឹកឃើញថាមួយថ្ងៃនេះគឺបានស្គាល់ច្រើនមកមីសតា3ថ្ងៃនេះគឺបានប្រជុំផងបានចូលរួមធ្វើបុណ្យផងបានស្គាល់រដ្ឋមានន័យយ៉ាងច្រើនមានន័យជ្រៅគឺថា3ថ្ងៃហ្នឹងគឺ3ថ្ងៃប្រកបដោយគេហៅថា3ថ្ងៃប្រកបដោយការចងចាំច្រើនគូណាពុទ្ធគូណាពុទ្ធិណាសាធុនៅវត្ត3ថ្ងៃវត្ត3ថ្ងៃនៅក្នុងវត្តយើងឃើញដដែលគូណាគូណាយើងឃើញនេះឃើញនោះចាំបានរៀនសូត្រសិក្សាជាច្រើនកណាអរប្រគុណព្រះគ្រូពេញវិបលដែលមានព្រះសង្ឃដែលគេដីកាដ៏ជាកតិអប់រំដ៏ប្រសើរតាក់តងទៅនឹងការចែករំលែកទឹកទេប៉ុន្តែអាចទៅជាធัวដ៏ពិរោះដែលឲ្យគុណចាស់ញាតិញោមអាចសិក្សារៀនសូត្របានកណាហើយកណាសូមអរប្រគុណសូមប្រគេនពរប្រគេនជ័យហើយតទៅទៀតនេះមានប្រធារាមនធារៈច្រើនព្រះអង្គប៉ុន្តែឥឡូវវិលមកខាងដីកណ្ដាលនៃទ្វីបលោកណាគឺមកពីខាងទីក្រុងប៉ារីនៃប្រទេសបារាំងលោកគ្រូវ៉ែននឿនណាសុំវ៉ែននឿតកណាតែមុនមានព្រះសង្ឃដេកាចំណាប់អារម្មណ៍បន្តិចទៅមើលតើមកនេះយ៉ាងម៉េចដែរមានអារម្មណ៍យ៉ាងណាដែរហើយបញ្ជាក់នៅភាពរីករាយបន្តិចមើលកណាសុំរដ្ឋធានីនិមន្តកណាមានអីអ្ហ៎គាត់មានឆោតអស់ហ្នឹងណា
់អារម្មណ៍ពីពួកខ្ញុំកាត់ឆោតខ្ញុំសម្រាប់ជាផ្នែកមកដល់រដ្ឋនីសតានេះជាលើកដំបូងដែលឈានជើងមកដល់រដ្ឋនីសតាហើយបានមកដល់បឹងនីធម្មការដែលមានលោកគ្រូអេតអេតមនីអញ្ចឹងអេតធីមនីគណៈយើងថាសាមីឋានៈបសានគឺគ្នាចាកំឡុងកើតចាក់ទេកំឡុងនេះក៏ចេញដែរបាទពីណាបាទបានតែបើចាក់ទេនឹងបាននិយាយគ្នាគឺសាមីវិញគឺមានដេកលាក់ខ្លួនខ្លួនអាត្មាយ៉ាងល្អចេញសັດកាលណាអើដល់សម្រិទ្ធិរបស់ខ្ញុំអរសង្ឃថាប្រយុទ្ធពីគ្នាកំពូលអ្នកប្រយុទ្ធនោះជាយើងនៅក្នុងកន្លែងណាក៏ដោយមកពីបារាំងមកមកពីគ្រប់ទីទីទាំងអស់គឺរក្សាសាមគ្គីភាពសាមគ្គីនេះមិនងាយទេប៉ុន្តែគ្រាន់ថាយើងធ្វើជាមានទឹកដៅរបស់យើងមួយថាបើមិនធ្វើបាន 100% បាន 60 70 80 ទេចឹងទៅមើលបាន 100% ទេគឺមិនងាយទេពីព្រោះរឿងធ្វើនឹងថាផ្សេងគ្នាគាត់ណែរ៉ាដល់ចូលដៅគេក៏មិនតែយើងមិនយកហើយទៅឲ្យបានកុំឲ្យនៅទីពេកកុំឲ្យកុំឲ្យខ្លួនមកទីពេកកុំឲ្យវាអាចស្ទាក់ទីរ៉ាពេកកុំឲ្យវាមិនបានអស់មិនបានទៅសល់បានឲ្យវាអត់សល់ទេអូសល់ហើយគាត់បង្កើតនេះជាកម្លាំងរបស់យើងយើងខ្វះអីយើងមើលថាតើបញ្ហាប្រឈមរបស់យើងមានអីខ្លះតែយើងមិនអាចតាមពីគ្នាបានតើយើងមានអីខ្លះដែលត្រូវគាត់ណែដល់ក្រៃហើយយុទ្ធសាស្ត្របន្តតាក់ទងនឹងនេះដែលយើងបានជួបជ័យគណៈអត់មានទំនងអីទៅទីណាដើម្បីបន្តតាមការជួបជ័យតាមទៀតគណៈតាមញ៉ាអាចជួយតាមការបន្តទៅជាជនថាសូមជួយទាំងអស់ជួយកម្លាំងអស់នឹងថាសាមគ្គីភាពរបស់ប្រសង់បបសង្ឃសាមគ្គីភាពបានហើយញាតិយោក៏ជាជំរិតផ្សេងអស់ញាតិយោក៏ជាថាក្នុងសាមគ្គីផងដែរហើយការសាមគ្គីនឹងចែករំលែកទាំងអស់គ្នាមិនតាប្រសង្ឃទេគឺបបសង្ឃទាំងអស់ទេកណាសូមអរគុណគ្រូវ៉ែនឿនវ៉ែនឿតដែលបានរៀបរាប់និងចំណាប់អារម្មណ៍ទៅលើនៅលើនៃផ្ទៃបង្កនេះកណាសូមអរគុណសូមប្រគេនពរប្រគេនជ័យគណាសូមកណាជាកិច្ចបន្តទៅទៀតនេះសូមអញ្ជើញញាតិញោមពុទ្ធបរិស័ទប្រគុណចាស់ញាតិញោមទាំងអស់ណាសូមអនុមោទនាសាធុតាំងចិត្តដើម្បីនមស្ការប្រតិណត្រៃទាំងអស់គ្នាណាឥឡូវសូត្របទសារផាញ់មកបាត់ឲ្យនេះណាបូជាប្រតិណត្រៃណាសូមថ្វាយបងតុងក្នុងលោកា
្រូនៃមនុស្សនិងទេវតាត្រង់ត្រាទេសនាI'm gone.
Hey,
តិអត្តសាបេអត្តរាយអនុតិសាយសត្តាអវេរិយសភិយអត្តសាបេយតិសាយសត្តាអវេរិយសថិហោតសាបេឧបរិមាយតិសាយសត្តាអវេរិយសថិហោតសាបេអវេរិយហោតសុខេកាហោតនៃតំខាហោតអាជាបាជាហោតអនិជាហោតទីជាយុខាហោតអរោគាហោតសੰបត្តិសមិចន្ទសុខៃអត្តានំបរិហារន្តតំខាបត្តាចនិតតំខាបិយបត្តាចនិតបិយសោកាបត្តាចនិតសោកាហោតសាបេយាមហាតិកាបញ្ញំនោអនុមោទំកញ្ញរំរាខានទសាសនាអាកាសត្តាចពុមាតាទេវៀនេតិមហាតិកាបញ្ញំនោអនុមោទំកញ្ញរំរាខានទរាជាណោអាកាសត្តាចពុមាតាទេវៀនេតិមហាតិកាបញ្ញំនោអនុមោទំកញ្ញរំរាខានទញ្ញតយោពុមាតាទេវៀនេគាមហាតិកាបញ្ញំនោអនុមោទន្តជារាងរាកន្តបាណិណោអាកាសត្តាយពុមាតាទេវៀនេគាមហាតិកាបញ្ញំនោអនុមោទន្តជារាងរាកន្តនោសតិអន្តសាពេងសមាងកលាសមាងគលគឺសេចក្តីចម្រើនដល់ល្អគ្រប់យ៉ាងចូលមាននោខ្ញុំរាកន្តសពទេវតាសូមទេវតាអំទាំងឡាយចូលរសានោខ្ញុំសពពុទ្ធជាលោកាវេណាដោយអានុភាពនៃព្រះពុទ្ធគ្រប់ព្រះអង្គសពធម្មាលោកាវេណាដោយអានុភាពនៃមហាធម៌សំប្រសង្ឃាលោកាវេណាដោយអានុភាពនៃព្រះសង្ឃតពួនសោយអន្តនិរន្តរំសូមសេរីសួស្តីចូលមានដល់ខ្ញុំហើយបានគ្រប់ពេលដើម្បីមានយ៉ាងឡោះឡើយអនុមោទនាពិធីនមស្ការនៅលើនាវាបងមីនីតំការថ្ងៃច័ន្ទទី27ខែសីហាពុទ្ធសករាជ2562គ្រិស្តសករាជ2018ដំណើរធម្មយាត្រាមកប៉ុណ្ណេះនេះដោយសេចក្តីសង្ខេបហើយមានសេចក្តីសប្បាយរីករាយយ៉ាងខ្លាំងក្រៃលែងក្នុងថ្ងៃនេះណាណាលំហែទាំងកាយទាំងចិត្តហើយសប្បាយទាំងក្នុងព្រះធម៌ណាអញ្ចឹងសូមអាយទៅសំភារញាតិញោមម្ដងគណាសំភារញាតិញោមមកវាក្រៅក្រៅណាមានអារម្មណ៍គណាគណាសំភារទៅប្រសងសំភារទៅប្រសងទៀតឯកូនមានអារម្មណ៍យ៉ាងម៉េចដែរញោមជើញមកទៅញោមឯកូនសំភារញោមគណាវិញគណាគណាប្រសងទៀតឲ្យហើយណាដឹកកូនអូញោមជួចាបើកឡានថ្ងៃនេះមានផាក់ទៅយ៉ាងណាបងម៉ាបានមកធ្វើពុតនៅអូខេណាមិញនៅជួចា
ណែបើកឡានហើយចុះណាមីងអ៊ំអ៊ំស្រីមកពីណាចាចាអ៊ំនៅជួចាដែរអូកាលីចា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 ហើយអ៊ំមកទៀតទេលោកក្រោយចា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 ហើយគេអរគុណច្រើនចាចុះម៉ែមកវិញណា Florida ចាចាតែចាឡាត់មិនសบายរៀនម៉ែចាចាហើយបងបងសុំសួរភ្ញៀវចាចាបងហើយបងមានចំណាប់អារម្មណ៍មិនដែរមកមនីសតាឲ្យបានចាចាមកធ្វើប៉ុននេះចាសតានៅប៉ុននេះសតាយើងនេះហើយបានមកជីកកណោដើរអីចឹងអូរំភើបខ្លាំងណាស់ចាក្រោយខ្ញុំមិនបានមកទីចាលើលោកខ្វះខាតអីកុំបកកាប្រកាន់អីណាបងណាចាហើយចោចោអ៊ំស្រីហើយបងស្រីអូខ្ញុំមកពីខាងកាលីដែរបងអ៊ំចាមានចិត្តមិនដែរអ៊ំសុបាយរីករាយយ៉ាងណាចំណាប់អារម្មណ៍មិនដែរវត្តយើងចាសុបាយចាមិញជួយមកពីរស់ណាវិញចាតើចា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 ស្ដីមិញជួយមកមិញចាបាញ់ចាអឺខ្ញុំមកសុបាយចិត្តណាបានមានទៅបាត់ហើយទៅឈរមកជីកកណោតដែរមើលទេសភាពស្រុកគេចាចាផ្លូវរបស់ខ្ញុំហើយនៅមានចាចាខ្ញុំក៏នៅចិត្តសប្បាយរីករាយនៅទៅពេលបត់ចាចាគាត់ផលផ្សេងៗទៀតចាចាអរគុណអ៊ំអីលើកមុនលើកក្រោយមកប្រមូលគ្នាច្រើនចាបាទបាទច្រើនគ្នាសប្បាយចាពួកខ្ញុំក៏រីករាយដែរនឹងទទួលចាហើយហើយហើយបងស្រីបងមកពីបូស្ទនចាបូស្ទនដែរចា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 បងមកដូចមកបូចដូចប្រាថ្នាណាបងណាចាចាចាអូហ្នឹងហើយចាបងរំភើបបងសុបាយចិត្តចាបានបនហ្នឹងតែសុបាយបនហើយបងចាហ្នឹងហើយមកច្រើនទៅច្រើនកន្លែងមានបនស្អាតចាចាហ្នឹងហើយហើយចាហើយអរគុណដែលបងបានមកលេងចាបើផឹកមកចាផឹកមកចាចាហូបមហាអីថាបបោចាចាហ្នឹងហើយអ្នកធ្វើជាតិអរគុណអ្នកធ្វើមកណាទៅពេលណាពេញពេញហូបមហាមកបងចាចាចាប់ចិត្តហ្នឹងអរគុណបងចាហ្នឹងហើយអរគុណអស់បានមកទៀតចាហ្នឹងហើយរីករាយនឹងទទួលណាបងណាចាអរគុណបងហើយហើយណាទៀតមីងអ៊ំបងបងលោកលោកថាឲ្យដាក់សម្ភារបងបងបងប្អូនរត់ផ្សេងភៀវយើងហើយចេះយើងម្ចាស់ផ្ទះហ្នឹងក៏ចំណាប់អារម្មណ៍មិនដែរចាស់ផ្ទះឯងសប្បាយរីករាយហត់យ៉ាងណាក៏ដោយក៏លែងហត់ដែរណាចាស់តាហត់ក្តាយឲ្យតាបានភ្ញៀវមកច្រើនអមណោះបងណោះចាអូខេបងអញ្ចឹងណាសើហត់មែនតើណាម្នាក់ម្នាក់អស់ហត់ទេមិញដល់បងទៅ
ហត់ហត់ហ្មងចង់តូនជកងថាដល់ស្រៀងវាឡើងយេយេតែមកយេបងអាយចាក់អត់ដល់ឡានចាក់សុខនេះបងខ្ញុំសុំចោះក្រមឲ្យមើលចាមានជាន់ក្រមនេះមានទៀតមានបងប្អូនមានបាត់យើងទៀតញ៉ាំណារីករាយរៀងរៀងខ្លួនចាំមិញញ៉ាំមានចំណាប់អារម្មណ៍ហ្មងមិញចំណាប់អារម្មណ៍ហ្មងមិញមកពីអាឡាបាម៉ាតារាមនឹងមានចំណាប់អារម្មណ៍ទៅបងហើយចាចាហើយនឹងឲ្យសុខចិត្តហើយញ៉ាំមកទៀតអត់លើក្រោយមកទៀតហ៎ឆ្នាំខ្ញុំចាំហ្នឹងមិញចាំហើយបងស្រីណាណាស្ទេតណាអូវ៉ាវឡាស់វេកាសឡាស់វេកាមានអីប្លែកហើយមនុស្សតាខុសគ្នាត្រង់ណាអូអត់មានភ្លើងគប់ទេអត់មានភ្លើងទេណាទីក្រុងនេះអត់ភ្លើងចាអត់មានល្បែងទេមានតែបងមានកាស៊ីណូ2តែវាអាចច្រើនដូចនោះអត់ច្រើនដូច Las Vegas ទេតែអរគុណណាបងមកមកលេងចាថ្ងៃក្រោយមកទៀតសង្ឃឹមថាថែមមនុស្សឲ្យច្រើនណាចាមកទៀតមកឲ្យច្រើនអត់អីទេពួកយើងសប្បាយរីករាយចាបាយបាយហើយហើយបងស្រីជំនាញសួរបងមកពី State ណាមកពី Texas ហើយបងចំណាប់អារម្មណ៍មិនដែរមកលេងវត្តយើងហើយ State យើងអញ្ចឹងហ៎សប្បាយខ្លាំងហ៎ចឹងហើយលោកខ້ອຍមកទៀតទេចាហ្នឹងហើយពួកយើងរីករាយនឹងទទួលណាបងណាចាបានបងដូចគ្នាខេអំមីងបងអំជំរាបសួរអំមកពី State ណាដែរមកពីខ្មែរអំហ៎អំមកពី Rhode Island អំមកពីខ្មែរហើយអំមានចំណាប់អារម្មណ៍មិនដែរបានត្រឡប់មកលេងម្ដងទៀតសบายឡើងបានមកជិះទូកណាអំណោះទូកទីដីទីសំទីអាចជិះទូកមួយទៅចូលទៀតដៃតិចពីទូកចង់ហើយបងចំណាប់អារម្មណ៍មិនដែរមកជិះទូកហ្នឹងលើទី1ហើយលើទី1ចឹងលើទី1មានលើទី2ហ៎មកទៅអត់ទេអាចមានលើកទី2ទេអាចចាំលើកក្រោយមកមកខ្ញុំខ្ញុំទិញអា2ណាបងឯងមកខ្ញុំតែ2ណាបានហើយកុំយកណាក្រានមកយ៉ាណឹងតែ2ណាខ្ញុំបានហើយបងយ៉ាច្រើននេះពេកបាទតែ2ណាយើងបានលោកអ៊ំអ៊ំហើយបងសិនមកចាប់ផ្ទះចាប់ផ្ទះចាចង់អង្គុយសំိုင်းនេះហ្នឹងហើយមកចង់ទៅលេងចាចាអូប្រសិនណាខ្ញុំដល់ឆ្នាំខ្ញុំនឹងកាច់ប្រសិនណា
កសិនតើតើតើទៅជិះឆ្នាំតើស្គាល់ចាំឯងទៅហើយអាកោបងនៅពេញសនតែទៅអាស្គាល់គាត់ទៅគេថាគេថាខ្ញុំថាលុយនេះទុកឲ្យខ្ញុំសិនគេថាបើខ្ញុំតែទៅចាំអ្នកនឹងទិញឆ្នោតទៅនេះក៏ម្ចាស់ផ្ទះដែរណាមនីសតាអ៊ំមានចំណាប់អារម្មណ៍មិនដែរបានមកដល់លេងអញ្ចឹងនេះអ៊ំរំភើបចិត្តអ្ហ៎យ៉ាអូខេងឹតចាំកង់ទៅលើចាអរគុណបងអមបកគុណម្ចាស់ផ្ទះដែរនេះស្ទើរតែអស់ហ្នឹងនៅខាងក្នុងក្នុងលោកតុកនេះអមដែរអមសុបាយហ្មងថ្ងៃនេះអមទឹកពីរអ្នកមីងចាទឹកពីរចាចាសុបាយចិត្តសុបាយចិត្តបានប៉ុនចាអូបាយគឺទឹកខ្លាចចាទឹកខ្លាចមានចិត្តរីករាយហ្នឹងហើយចាបានប៉ុនអរគុណមីងទៅចុះតែមួយជាន់ទៀតទូកហ្នឹង3ជាន់ណាអូជាន់ក្រោមនៅសល់តែ3ហ៎សត្វ3អ្នកឯងចាជំរាបសួរអ៊ំអ៊ំមកពីណាដែរអ៊ំមែនឡានអូហើយអ៊ំមកលើទីម៉ានហើយអ៊ំទៅទី1ហ៎ហើយអ៊ំមានអារម្មណ៍រីករាយចំណាប់អារម្មណ៍មិនដែរវត្តយើងចាចាអ៊ំរីករាយចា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 អរគុណអ៊ំចាចាចាអរគុណណាអ៊ំជួយចាឲ្យអ៊ំទៅវិញថ្ងៃណាចាបានប៉ុន្មានថ្ងៃដែរអ៊ំមកបានប៉ុន្មានថ្ងៃបាន6ថ្ងៃអញ្ចឹងចាចាអញ្ចឹងអ៊ំមកលើក្រោយទៀតណាអ៊ំណោះចាំជួបគ្នាលើក្រោយទៀតចាអឺចាដៃចាចាអូឲ្យតអូកុំអីអ៊ំអីមិនតាន់ចាស់មករហូតអត់មានតែចិត្តចង់មកដល់បានមកឲ្យអ៊ំចាអរគុណអ៊ំណាចាអរគុណអ៊ំហើយនេះអីហើយនឹងលោកលោកចាំសិធឿនលោកប្រធានគណៈកម្មការវត្តយើងគាត់មានកិច្ចការរវល់ហើយដូច្នេះហើយយើងសូមតិចតិចហ្នឹងនឹងបញ្ចប់ការឡាយត្រឹមនេះណាសូមឲ្យពុទ្ធបរិស័ទទាំងអស់ជួបតែសេចក្តីសុខសប្បាយរីករាយទាំងអស់គ្នាទទួលបានស្មារតីស្មារតីគ្នាទាំងអស់គ្នាសាធុ